Jumlah sekarang tengok nail, sekarang saya akan shop. ចំណាយទៅលើក្រែមឆាណែលណាមួយដែលមានក្នុងស៊ូរូមយើងផ្ទាល់នឹងទទួលបានការរៀនឆាណែលហ្វ្រីរហូតដល់រយៈពេល1ឆ្នាំហើយអ្វីដែលកាន់តែពិសេសជាងនោះទៅទៀតសម្រាប់លោកអ្នកដែលគាត់មានបាជិតក្នុងការចំណាយទៅលើអាប់ដាយឆាណែលឥឡូវនេះគឺយើងមានតម្លៃចាប់ពី1000កំពើរយឡើងទៅរងចាំអីទៀតគឺបិទជាពិសេសមែនតើអញ្ចឹងបើសិនជាមានចំណល់អីបន្ថែមសូមតេតតងមកលេខទូរស័ព្ទ 6999